السلام عليكم ورحمة الله وبركاته. علامة الفعل سمراب سنيا ربح كير ياساب كمين سنيا موي جمنون دال چول تلو بي دال چي كير ياساب تي موي كو قد قد نن كو مين اي تا چي كار بد ارو كو بد بقات نا وي چول تلو كي ياساب ماضي هاي نن مضارع وتي ها قد افلاحا ارو كو قد ينجحو جنج جنج هين تا بي افلاحا هاي نن ينجحو نن چي چي برفيت كير ياساب ប្រភេទ فعلون អញ្ចឹងកត់នេះជាទូទៅគឺมันអាចចូលទៅលើ isim បានទេគឺ cos ដែល like សម្រាប់តែ kriya sab តែប៉ុណ្ណោះទី2គឺ sin ហើយនិង sofa គឺជា huruf ដែលចូលទៅលើ kriya sab ដែរនោះគឺមានន័យថា1ឧទាហរណ៍ថាខ្ញុំនឹងទៅសាលាឬក៏ខ្ញុំនឹងធ្វើលំហាត់ឬក៏ខ្ញុំនឹងសរសេរមេរៀនអញ្ចឹង sin ហើយនិង sofa នេះគឺមានន័យដូចគ្នាក៏ប៉ុន្តែការប្រើប្រាស់ sin ហើយនិង sofa នឹងគឺមានភាពខុសប្លែកគ្នាបន្តិចទី1គឺ sin យើងប្រើនៅរយៈពេលខ្លីដែលនៅគៀកនឹងខាងមុខយើងនេះចំណែក sofa គឺយើងប្រើរយៈពេលដែលនៅយូរបន្តិចណារយៈពេលយូរបន្តិចដូចជាចាប់ពីមួយខែឬក៏ពីសប្តាហ៍អីគឺយើងប្រើ sofa ទៅពីព្រោះវានៅរយៈពេលដែលយូរឧទាហរណ៍ថាខ្ញុំនឹងធ្វើដំណើរទៅកាន់ទីក្រុងមក្កាខែក្រោយឧទាហរណ៍អញ្ចឹងយើងប្រើថា sofa sofa usafiru ខ្ញុំលើកជាឧទាហរណ៍សម្រាប់ scene មុន scene នេះគឺបកប្រែថានឹងហ្នឹងណាបែបហ្មងសាអឹកទូប៊ូខ្ញុំនឹងសរសេរសាអឹកទូប៊ូខ្ញុំនឹងសរសេរខ្ញុំនឹងសរសេរមេរៀនយប់នេះខ្ញុំនឹងសរសេរមេរៀនបន្តិចទៀតនេះណាអញ្ចឹងយើងប្រើ scene អញ្ចឹងឃើញថា scene ហ្នឹងគឺវាចូលទៅលើកិរិយាសព្ទ mudhari ហើយនឹង sofa ក៏ចូលទៅលើកិរិយាសព្ទ mudhari ផងដែរសាអឹកទូប៊ូ sofa usafiru sofa usafiru ila makkah ba'd shahr ឧទាហរណ៍ខ្ញុំនឹងធ្វើដំណើរទៅកាន់ទីក្រុងមក្កានៅខែក្រោយនេះគឺជាអ្វីដែលឬក៏ជា huruf ជា alamat ដែលចូលទៅលើកិរិយាសព្ទចំណែកសញ្ញាមួយទៀតដែលចូលទៅលើកិរិយាសព្ទដែរនោះគឺតាតានីអសាគីណាតានីគឺសម្គាល់សម្រាប់ភេទស្រីណាឧទាហរណ៍ថាយើងមានហ្វាអលុនកាតាបាប៉ុន្តែយើងចង់ប្រើប្រាស់ជាមួយនឹងភេទស្រីឬក៏យើងចង់ប្រើប្រាស់ជាមួយនឹងអ្វីដែលសម្ដៅទៅលើភេទស្រីគឺយើងត្រូវបន្ថែមតាតានិសនេះចូលទៅលើកិរិយាសព្ទនោះមួយទៀតណាឧទាហរណ៍កាតាបាយើងត្រូវបន្ថែមតាតានិសទៅលើពាក្យកាតាបានោះគឺកាតាបាត់ដារ៉ូសាដារ៉ូសាត់នេះគឺបញ្ជាក់ថាពាក្យនេះយើងយកទៅប្រើជាមួយនឹងឬក៏សម្ដៅទៅលើភេទស្រីអញ្ចឹងតានេះគេហៅថាតាឧតានិសអសាគីណាសម្រាប់សញ្ញាឬក៏អាឡាម៉ាត់របស់ហ្វៀលុនមួយទៀតគឺយ៉ាមុអាន់នាសអលមូខាតាបាយ៉ាមុអាន់នាសគឺយ៉ានេះគឺសម្រាប់ចូលទៅលើកិរិយាសព្ទអមរតែមួយប៉ុណ្ណោះឧទាហរណ៍ថាអុកតុបអុកតុបយើងប្រើជាទូទៅគឺសម្រាប់សម្ដៅទៅលើភេទប្រុសតែមួយទេអុកតុបក៏ប៉ុន្តែប្រសិនបើយើងប្រើជាមួយនឹងអ្វីដែលសម្ដៅទៅលើភេទស្រីគឺយើងត្រូវមានយ៉ាមុអាន់នាសអលមូខាតាបានេះមួយទៀតគឺអុកតុបីអុកតុបីគូលីអ៊ីស្រាប៊ីយើងឃើញថាយ៉ាដែលមាននៅខាងចុងហ្វាក់លុនមបរៈនេះគឺជាយ៉ាមុអាន់នាសអលមូខាតាបាអញ្ចឹងយ៉ានេះគឺជាយ៉ាមួយដែលជាសញ្ញាបញ្ជាក់ប្រាប់ថាពាក្យដែលនៅខាងមុខវាពាក្យដែលនៅមុនវានោះគឺជាកិរិយាសព្ទអញ្ចឹងសញ្ញាទាំងនេះគឺជាសញ្ញាមួយចំនួនឬក៏អាឡាម៉ាត់របស់កិរិយាសព្ទមួយចំនួនដែលមាននៅក្នុងកិរិយាសព្ទសង្ឃឹមថាវានឹងផ្ដល់មនោផ្អាតដល់បងប្អូនទាំងគ្នាវិលហេតូហ្វីកូលីដាអស្សឡាមុអាឡៃគុំរ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុហ៍